ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃសុក្រទី3ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តព្រះសីហនុនិង 88.5 ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយ
ដែលបានជួយដល់ការផ្សព្វផ្សាយព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្តារនិងខ្ញុំដាជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន អ្នកវិភាគមាននីថាខ្លាចការប្រមានរបស់លោកហ៊ុនសែនតែមិនបញ្ឈប់ការវិភាគទេមន្ត្រីគណៈបកសង្គ្រោះជាតិបុនរុកស្ម័គ្រចេប្រកាសទ្រព្យសម្បត្តិតាមប្រព័ន្ធអ៊ីនធឺណិតរឿងហាមជនភៀសខ្លួនមិនឲ្យចូលទឹកដីអាមេរិកកំពុងខ្លាយជាប្រធានបទក្តៅនាយករដ្ឋមន្ត្រីអូស្ត្រាលីត្រូវបានគេចោទថាទិញសញ្ញាឆ្នោតព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិចាប់ប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើអ្នកវិភាគមាននេះថាខ្លាចការប្រមានរបស់លោកហ៊ុនសែនតែមិនបញ្ឈប់ការវិភាគនោះទេ ក្រោយពីរងការព្រមមានពីលោកហ៊ុនសែនលោកមាសនេះបានឆ្លើយតបថាបានត្រៀមខ្លួនរួចហើយថាលោកអាចជាមនុស្សទី2បន្ទាប់ពីលោកកែមលីឬក៏ត្រូវគេចាប់ប្រកាន់ផ្សេងៗជាក់ជាមិនខានរីឯការព័ត៌មាននេះជូនដោយខាត់សុធីលោកមាសនេះជាអ្នកវិភាគនយោបាយនិងជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាត្រូវបានទទួលរងនៅប្រតិកម្មយ៉ាងចាស់ដៃពីលោកហ៊ុនសែននៅព្រឹកថ្ងៃប្រហ័សនេះ ប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកមាសនេះថ្លែងប្រាប់កាសែតខេមរៀដេលីដែលមានចំហគ្រប់គ្រងបកប្រឆាំងថាការរៀបរៀងមិនអោយរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺនៅក្នុងរដ្ឋសភាពីលោកហ៊ុនសែនគឺជាការរំលោភបំពានលើរដ្ឋធម្មនុញ្ញច្បាប់ត្រឡែតពិសេសត្រង់មាត្រា97ដែលចែងថាគណៈកម្មការទាំងឡាយរបស់រដ្ឋសភាអាចអញ្ជើញរដ្ឋមន្ត្រីមកបំភ្លឺពីបញ្ហាអ្វីមួយដែលពាក់ព័ន្ធនឹងវិស័យទទួលខុសត្រូវរបស់ខ្ល
ហើយលោកហ៊ុនសែនថាលោកមាសនេះគឺជាបណ្ឌិតគ្មានដឹងខ្យល់អ្វីនិងជ្រើមនៅអ្វីដែលគេហៅថាបណ្ឌិត ឲ្យលោកបណ្ឌិតលោកត្រូវមើលឲ្យច្បាស់បើលោកមិនតន់ច្បាស់ទេលោកត្រូវចាំឲ្យច្បាស់សិនចាំលោកបញ្ចេញមតិគេនិយាយថាបបឆាំងទៅចូលសភាសិនខ្ញុំមិនឲ្យទៅឆ្លើយទេតែលោកមានបានចាំអីបន្តិចបានទេអុយតាំងខ្លួនឯងឲ្យបណ្ឌិតស្អីគេដែរទេបណ្ឌិតបណ្ឌិតហើយខ្ញុំក៏រົບហើយក៏ប៉ុន្តែបណ្ឌិតធន់នឹងខ្ញុំមិនគោរពទេ ជ្រើមបានគេហៅបណ្ឌិតនោះអញ្ចឹងខ្ញុំនិយាយថាធ្ងន់វាធ្ងន់ហួសហើយប៉ុន្តែក៏វាមិនតន់ល្មមសមរម្យនឹងបដៅក្បាលណែឯងដែរលោកមាសនេះបានថ្លែងប្រាប់វិទ្យុ ខ្ញុំនឹងអាចទៅជាមនុស្សទី2ដែលអាចនឹងទទួលរងនឹងការចោទប្រកាន់ជ័យជ័យណាជារឿងមួយដែលខ្ញុំបានគិតទុកពីមុននេះថាមានចង់មិនចង់ក៏មានត្រូវការដែរចំណែកនៅយោបាយគេខឹងយើងគេថាយើងនិយាយខុសគេថាគេអត់ដឹងរឿងនេះផងយើងតែនិយាយយ៉ាងនេះទៅណាបាទអញ្ចឹងបើសិនជាគេគិតថាគេចាំចាប់កំហុសក៏យើងអត់មានជំនឿអីទេគេថាវាមានតែកម្មវិបាកបីដូចកើតបីបានលើកឡើងណា ក្នុងកលៈទេសៈណាមួយដែលទីតំតងគឺឲ្យមកលើខ្ញុំនិយាយការងារចង់និយាយថាការដាក់ទុកទោសមកអ្នកវិភាគនេះវាស្មើនឹងការសម្លាប់កូនកែតមួយទេបើសិនជាយើងមើលក្នុងខាងទីបច្ចុប្បន្នសម្រាប់ការផ្សព្វផ្សាយការពុករំគឺខ្ញុំមាននឹងអត់ទេបាទប៉ុន្តែបើទោះជាបែបនេះលោកមាសនេះបញ្ជាក់ថាប្រតិកម្មដោយកំហឹងក្រៅក្រោធរបស់លោកហ៊ុនសែនមិនអាចទាញឲ្យលោកឈប់វិភាគបានទេ ប៉ុន្តែមិនមែនមានន័យថាលោកជាទូឯកខាងវិភាកទេលោកទទួលស្គាល់ថាការវិភាកដូចជាការទស្សន៍ទាយអញ្ចឹងដែរពោលគឺវាតែងតែមានខុសនឹងត្រូវហើយបើការវិភាកខុសចិត្តអ្នកនយោបាយគេនឹងចាប់កំហុសភ្លាម
ជាការកត់សម្គាល់ប្រតិកម្មដោយកំហឹងក្រេវក្រោធរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះមិនមែនទើបតែកើតមានលើលោកមាសនីតែម្នាក់នោះទេកន្លងមកលោកនីចរិយាជាអគ្គលេខាធិការរងកោជបនិងលោកបណ្ឌិតកែមលីកាលពីនៅមានជីវិតរួមទាំងលោកអ៊ូវិរៈនិងអ្នកវិភាគមួយចំនួនទៀតក៏ធ្លាប់ត្រូវបានទទួលរងនៅប្រតិកម្មពីលោកហ៊ុនសែនដែរដោយសារអ្នកទាំងនោះបានរិះគន់និងវិភាគលើបញ្ហានយោបាយដោយបាញ់ចំគណៈបកកណ្ដាលអំណាចរបស់លោក
chang ko hau rap mantrei ma bom phleu no saphie tiet nu trœu ban ma chathan neak chbaan no neak tam dan sthanaka songkom meul khoeng tha ratthaphiba ban banghang sakamphiep romlo bom pien chbat ning sit neak damna riet dai tveu ka damnang oy prachea porat neak viphiek sangket khoeng tha ratthaphiba kompong thveu damna khliet chak pi phleu prachea tapatai dai yo samleng riet chi thom bae che da chou khnom phleu ka phlo amnaich dai prao ruphiep neak ka prao prah ongka rat te veng cha prey menak sdaap chi ti mitrei yeu ning veu ma lomat podamen ni neak khnom niti haet ka samkhan da riep cham chuon dai che sachita ni pe bantik tiet ni chong dang pi pratthakam pat ning lomat krup reung rau dap vichu video fm ដែលឡាយយើងងាកមកចាប់អារម្មណ៍ទៅនឹងព័ត៌មានជាតិជាបន្តនេះគឺមន្ត្រីគណៈបកសង្គ្រោះជាតិ៤រូបស្ម័គ្រចិត្តប្រកាសទ្រព្យសម្បត្តិតាមប្រព័ន្ធអ៊ីនធឺណិតបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពតចំនួន៤រូបស្ម័គ្រចិត្តចូលរួមប្រកាសទ្រព្យសម្បត្តិដោយស្ម័គ្រចិត្តតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីបង្ហាញពីសុចរិតភាពដល់សហគមន៍របស់ពួកគេមន្ត្រីទាំងនោះអំ
ដើម្បីទទួលបានការគាំទ្រពីប្រជាពលរដ្ឋរីកាព័ត៌មាននេះជូនដោយអឿនភេរ៉ា តែរហូតមកដល់ពេលនេះនៅតែកើតមានបញ្ហាជារឿយៗរីកាព័ត៌មាននេះបន្ថែមដោយថុយធីរ៉ាតាមរបាយការណ៍របស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានបញ្ជាក់ថាជារួមសំណង់នៅទូទាំងប្រទេស
ក្រសួងបានចេញលិខិតអនុញ្ញាតសាងសង់ចំនួនជាង3ម៉ឺនកម្រោងនៃផ្ទៃក្រឡាសំណង់សរុបជាង93លានម៉ែត្រការ៉េដែលតម្លៃប៉ាន់ស្មានទុនវិនិយោគសរុបមានជាង3000លានដុល្លារតួលេខនេះអនុញ្ញាតបានថាកម្ពុជាកំពុងស្ថិតលើគន្លងមួយល្អលើវិស័យសំណង់ក៏ប៉ុន្តែអ្វីដែលគួរឲ្យយកចិត្តទុកដាក់បន្ថែម នោះគឺនៅត្រង់ថាសពថ្ងៃកម្ពុជាបានកើតគូកម្រិតណាពីផលប៉ះពាល់ដល់សេដ្ឋកិច្ចដែលសំណងអគារខ្លះបានសង់ដោយរំលោភច្បាប់សំណងគ្មានគុណភាពនិងគ្មានការអនុញ្ញាតពីក្រសួងមានសមត្ថកិច្ចត្រឹមត្រូវនោះជាការកត់សម្គាល់បញ្ហាសំណងគ្មានគុណភាពសំណងដែលសាងសង់រំលោភដីចំណីផ្លូវសាធារណៈនិងសំណងគ្មានការអនុញ្ញាតពីក្រសួងត្រឹមត្រូវគេតែងតែសង្កេតឃើញថានៅតែមានបញ្ហានេះកើតមាននៅពេលបច្ចុប្បន្ន ទោះបីក្រសួងមានសមត្ថកិច្ចបានចាត់វិធានការស្របតាមច្បាប់ក៏ដោយជំវិញបញ្ហានេះដែរវិទ្យុវិយោមិនអាចតាក់ទងសុំការពន្យល់ពីអ្នកនាំពាក្យក្រសួងដែនដីបានទេដោយសារទូរស័ព្ទគ្មានអ្នកទទួលដោយឡែកកាលពីឆ្នាំ2015កន្លងទៅប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានលើកឡើងថារាល់សំណងទាំងអស់ត្រូវសង់ដោយគោរពច្បាប់ និងគោរពគោលការណ៍របស់រដ្ឋាភិបាលដែលបានដាក់ចេញក្នុងនោះការសាងសង់នៅទីតាំងណាគឺអាជ្ញាធរមានសមត្ថកិច្ចត្រូវទទួលខុសត្រូវព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM តាមប្រិមនិតស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីរឿងហាមជនភៀសខ្លួនមិនអោយចូលទឹកដីអាមេរិកកំពុងខ្លាចទៅជាប្រធានបទក្រៅនៅតែបន្តមានរឿងចម្រូងចម្រាសកើតឡើងដោយសារតែកូនយោបាយរបស់លោកដូណាល់ត្រាំហាមជនភៀសខ្លួននិងជនអន្តរប្រវេសន៍មិនអោយចូលទឹកដីអាមេរិកទាំងក្រុមគ្រប់គ្រងនិងក្រុមប្រឆាំងសុទ្ធតែ
ប្រទេសមូស្លីមធំៗចំនួន7មិនអោយចូលទឹកដីអាមេរិកបានឡើយភ្លាមៗបន្ទាប់ពីបញ្ចប់ការចុះហត្ថលេខាមានប្រតិកម្មពីប្រជាជនអាមេរិកជាច្រើនប៉ុណ្ណេះនាំគ្នាប្រមូលផ្ដុំតវ៉ានៅខាងមុខសេតាវីមានក្នុងទីក្រុងវ៉ាស៊ីនតោនមានធ្វើបាតកម្មនៅតាមអាកាសយានដ្ឋានជាង30ផងដែរនៅអាមេរិក ត្បិតលោកដូណាល់ត្រាំបញ្ជាក់ថាការហាមឃាត់នេះដើម្បីការពារកុំឲ្យអាមេរិកជួបការវាយប្រហារភេរវកម្មធ្វើឡើងដោយក្រុមភេរវកបរទេសក៏ប៉ុន្តែទៀងប្រជាជនអាមេរិកថ្នាក់ដឹកនាំមួយចំនួនសម្ព័ន្ធមិត្តអាមេរិកនៅអឺរ៉ុបមានអាឡឺម៉ង់បារាំងកាណាដាជាដើមមិនពេញចិត្តនឹងគោលនយោបាយនេះឡើយក្រុមអ្នករិះគន់បានលើកឡើងថាធ្វើដូច្នេះដោយចង់ធ្វើបាបជនគ្មានទីពឹងនិងកំពុងរងគ្រោះដោយសារតែការយាយី មិនតែប៉ុណ្ណោះថែមទាំងប៉ះពាល់ដល់ប្រជាជនដែលគ្មានបំណងអាក្រក់មកលើអាមេរិកផងបំរាមនេះអាចផ្ដោតលើអ្នកដែលមានប័ណ្ណបៃតងនៅក្នុងប្រទេសហាមឃាត់ដែលពួកគេត្រូវបានពិនិត្យនិងបានទទួលការអនុម័តសម្រាប់ការតាំងលំនៅអចិន្ត្រៃយ៍តាមផ្លូវច្បាប់រួចទៅហើយប៉ុន្តែសេតាវីមានបានមកបកស្រាយថាមិនប៉ះពាល់ដល់អ្នកដែលកាន់ប័ណ្ណបៃតងទាំងនោះឡើយយ៉ាងណាមិញចំពោះអ្នកគ្រប់គ្រងលោកដូណាល់ត្រាំនិយាយថាលោកត្រាំ
Look Trump to put tams on the yard, chong tops cut on poo peer what come come out cut lung, nung chong that pine has on the sock jet and bridge during the bonkey. So my jet hat tam bought when cheer that look Donald Trump to ban to hat lake hat my tomato. Protecting from Pete, Dal Amrit, that bomb ram, Mindochia, Iraq, Siri, Iran, Sudan, Libya, Zumali, Nung Protegement. Potamin on Trachi, Bantoniku, look drums and come from and try camp, Borat, my Arisa, Pope Yachun, Pritchichun. Protein of day, Amrit, look Donald Trump, Ban, and non Dora and try camp, Borat, look Rich Tiloson, Irisa, Pope Yamrit, Nung Pongrung, Chum, Dom, but the Pipchum, Pritchis and Ponamut. Look drum, Banjo, Room, Knong Pitis, but Joker and Nibal, look Tiloson, Capit, Nighting Wick, High Compare. Look drums and come time, look Tiloson, and I bump into the deep band opera, high band, Chum, Dom, I Pongrung, Chum, Dom, but the Pipchum was and Ponamut. That means trap from Tang's fire on Matamai. សូមអញ្ជើញថាលោករិចធលសុនមានវ័យ 63 ឆ្នាំលោកជាអ្នកជំនួញជីវិសកក្នុងជាអ្នកនយោបាយមួយរូបផងដែរព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺនាយករដ្ឋមន្ត្រីអូស្ត្រាលីត្រូវបានគេចោទថាតែងសន្លឹកឆ្នោតគ្រប់គណៈបកទាំងអស់សុទ្ធតែចង់ឈ្នះការបោះឆ្នោតដូច្នេះហើយគឺតែងតែប្រើនៅយុវជនសំទោសតែប្រើនៅយុទ្ធសាស្ត្រផ្សេងៗគ្នាដើម្បីទទួលបានការគ្រប់គ្រងទន្ទឹមនឹងនេះដែរលោក
Malcolm Turnbull ដែលជានាយករដ្ឋមន្ត្រីអូស្ត្រាលីដែលទើបតែជាប់ឆ្នោតថ្មីៗនេះក៏ត្រូវបានគេចោទប្រកាន់ផងដែរថាបានប្រើប្រាស់ជាច្រើនលុយជាច្រើនលានដុល្លារក្នុងការទិញស្លឹកឆ្នោតរីកាព័ត៌មាននេះបន្ថែមដោយពេញភេងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull ត្រូវបានគេចោទប្រកាន់ថាបានទិញស្លឹកឆ្នោតដើម្បីទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតកាលពីឆ្នាំមុន បន្ទាប់ពីរូបលោកលើកឡើងថាបានប្រើប្រាស់ប្រាក់ប្រមាណជាង1លានដុល្លារអាមេរិកក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបក្សសេរីនិយមតកតងទៅនឹងពាក្យចោទប្រកាន់ខាងលើរដ្ឋមន្ត្រីហិរញ្ញវត្ថុលោកជីមឆាមឺសថារឿងទាំងនេះហើយដែលវាជាបញ្ហាហើយលោកម៉ាល់ឃឹមធិនប៊ូលបានយកវិធីសាស្ត្របែបនេះដើម្បីឃ្លាតឲ្យឆ្ងាយពីក្តីកង្វល់លោកឆាមឺសបានបន្តថា លោកធនប៊ូលមិនអាចឈ្នះការបោះឆ្នោតបានទេដូច្នេះហើយទើបគាត់ចំណាយប្រាក់ផ្ទាល់ខ្លួនតែម្ដងប្រសិនបើមិនមានប្រាក់ជាង1លានដុល្លារអាមេរិកដើម្បីទាក់ទាញសម្លេងឆ្នោតនេះទេគឺមិនអាចដឹកនាំគណៈបកសេរីនិយមហើយក៏មិនអាចខ្លាចជានាយករដ្ឋមន្ត្រីបានដែរបើតាមរបាយការណ៍ដាច់ដោយឡែកមួយទៀតបានបញ្ជាក់ដឹងថាប្រាក់ទាំងអស់នេះគឺប្រើដើម្បីផ្ដល់ឲ្យប្រព័ន្ធផ្សព្វផ្សាយនៅតាមទូរទស្សន៍និងការស្រង់មតិតាមរយ
ដែលគេហៅថាបណ្ឌិតតាមរយៈអាជីពរបស់លោកគណៈពេលធ្វើជាមេធាវីអ្នកជំនួញនិងវិនិយោគក្នុងធនាគារនេះបើយើងតាមការជួបសាររបស់សារព័ត៌មានឆាណែលញូអេស៊ីការចំណាយប្រាក់នៅក្នុងការឃោសនាបច្ចុប្បន្ននេះដែរសារព័ត៌មានស៊ីដនីមនីងក៏បានជួបផ្សាយថាវាគឺជាការចំណាយប្រាក់ក្នុងរឿងនយោបាយដោយច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រអូស្ត្រាលីដើម្បីទាក់ទាញយកសញ្ញាឆ្នោត គូបញ្ជាក់ថាគណៈបក្សសេរីនិយមរបស់លោកម៉ាល់ខំធិនប៊ូលគឺជាប់ឆ្នោតដោយប្រផុតប្រណោះក្រោយយុទ្ធនាការឃោសនាបោះឆ្នោតកាលពីខែកក្កដាឆ្នាំមុនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0-75-77-71-71 អ្នកវិភាគសង្កេតឃើញថារដ្ឋាភិបាលកំពុងធ្វើដំណើរឃ្លាតចាកផ្លូវប្រជាធិបតេយ្យដែលយកសំណេររាជធំបែរជាដាវចូលផ្លូវក្នុងការផ្លន់អំណាចដែលរូបភាពនៃការប្រើប្រាស់អង្គការរដ្ឋទៅវិញចំណុចនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុចិតាដូចតទៅ អ្នកនាំពាក្យរដ្ឋសភាបានប្រកាសផ្អាកមិនអោយគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំដោយគណៈបកប្រឆាំងក៏ហៅរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺជុំវិញភាពមិនប្រក្រតីទៀតទេដោយសំអាងថាតំណាងនៃគណៈបកនេះមិនបានបំពេញការងារក្នុងសភាឲ្យបានត្រឹមត្រូវដែលកន្លងមកតែងតែធ្វើពហិការមិនចូលប្រជុំសភាសេចក្តីប្រកាសរបស់រដ្ឋសភាបានបញ្ជាក់ថា ស្របតាមកថាខណ្ឌទី2នៃមាត្រា 61នៃរដ្ឋធម្មនុញ្ញនិងដើម្បីធានាឲ្យមានសមត្ថភាពនយោបាយរវាងគណៈបកនយោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាក្នុងករណីដែលអ្នកតំណាងរាជគណៈបកក្រៅរដ្ឋាភិបាលពុំអនុវត្តការងាររបស់ខ្លួននៅក្នុងរដ្ឋសភាជាប្រក្រតីទេនោះរដ្ឋសភាសម្រេចផ្អាកមិនបញ្ជូនសំណើក៏អញ្ជើញរដ្ឋមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាឲ្យមកបំភ្លឺចំពោះគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំដ
ក្រៅពីនេះលោកបានបញ្ជាក់ថាលោកមិនអនុញ្ញាតឲ្យតំណាងរាស្ត្រគណៈបកប្រឆាំងក៏ហៅរដ្ឋមន្ត្រីមកបំភ្លឺនៅសភាទៀតទេព្រោះគណៈបកនេះមិនគោរពតាមច្បាប់និងមិនចូលប្រជុំសភាក៏ប៉ុន្តែក្នុងនោះលោកបានទុកផ្លូវឲ្យគណៈបកប្រឆាំងពីរលក្ខខណ្ឌមុននឹងអនុញ្ញាតឲ្យសមាជិករដ្ឋាភិបាលទៅឆ្លើយបំភ្លឺគឺទី1គណៈបកប្រឆាំងត្រូវធ្វើការងារឲ្យពេញលេញនៅក្នុងរដ្ឋសភាសិននិងទី2ក្រោយពីសួរអញ្
លោកខុនហ្វានបានថ្លែងការពារលក្ខណៈរបស់លោកក្រោមហេតុផលថាតើឲ្យឆ្លៃបំភ្លឺទៅអ្នកណាបើខ្លួនឯងមិនចូលសភាផង មកយ៉ាងវិញទៀតការកោះហៅទៅសួរដេញដោលហើយមកធ្វើសន្និសិទកសែតដើម្បីវាប្រហារតាមក្រោយនោះគឺជារឿងមិនអាចទទួលយកបានទេព្រោះវាជាការមិនផ្ដោតតម្លៃដល់មន្ត្រីជាសមាជិករដ្ឋាភិបាលលោកបញ្ជាក់ដែរថាបើសិនជាមានបញ្ហាអ្វីទៅនិយាយឬដេញដោលផ្សេងទៀតត្រូវនិយាយតទល់មុខគ្នា តែតឹងនឹងបញ្ហានេះដែរត្រូវបានអភិភាកលើកឡើងថាទាំងនោះគ្រាន់តែជាហេតុផលបញ្ច្រាស់ច្បាប់លោកកឹមសុខបានលើកឡើងថាអ្នកនាំពាក្យរដ្ឋសភាចេញសេចក្តីប្រកាសផ្អាកសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិទាំងទទឹងទឹងបែបនេះនឹងបានរំលោភរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជា លោកកឹមសុខបានឲ្យដឹងទៀតថាការដែលរដ្ឋាភិបាលធ្វើបែបនេះមិនត្រឹមតែបង្ហាញពីការគៀបសង្កត់គណៈបកប្រឆាំងទេថែមទាំងបង្ហាញពីការមើលងាយដំណាងរាស្ត្រនិងមើលងាយប្រជាពលរដ្ឋលោកមើលឃើញដែរថារដ្ឋាភិបាលហ៊ានធ្វើបែបនេះមានន័យថារដ្ឋាភិបាលកំពុងតែដើរឃ្លាតឆ្ងាយពីប្រជាធិបតេយ្យដោយលែងចង់បានប្រជាប្រិយភាពពីប្រជារាស្ត្រហើយតែបែរជាដើរចូលទៅក្នុងដំណើរនៃការប្លន់អំណាចដោយប្រើរូបភាពនៃការប្រើប្រាស់អង្គការរដ្
លោកសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកតាមដានស្ថានភាពសង្គមបានលើកឡើងស្រដៀងគ្នានឹងលោកកឹមសុខដែរថាគឺជារឿងផ្ទុយនឹងច្បាប់លោកមើលឃើញបន្ថែមទៀតថារូបភាពនេះបានឆ្លុះបញ្ចាំងពីហេតុផលនយោបាយច្រើនជាងហេតុផលច្បាប់ព្រោះគោលដៅសំខាន់ដែលរដ្ឋាភិបាលធ្វើនោះគឺមិនចង់ឲ្យគណៈកម្មការជំនាញនៅក្នុងរដ្ឋសភាក៏ហៅរដ្ឋមន្ត្រីមួយចំនួនមកសួរដេញដោលដោយខ្លាចបាត់បង់ប្រជាប្រ
ียงขัดพอจับไปโบไปยังเป็นตัดเทียมตอนตัดเทียมฉบับหนึ่งอยู่บ้านยังเคลื่อนท่าเนื้อเคลื่อนเต้นขนมเลยฉบับบรรดาตัดเทียมอยู่บ้านก็ได้สำคัญคือมันจองเอาคณะกรรมการชุมนี้ในขนมรถเทียมหรือก็ตั้งเรียนสารตัวโบราณจะอาจก็ขังรถทับบานมาสะสู้ได้ขัดพอการสะสู้รำไรในจำนวนอาจจะจำลายบารมีเพื่อพักพอเราจะเชื่อใจเทียมประกันได้ในขนมกลางมันข้อเคลียร์ปนมานปีเนี่ยวิเพียรแดงปีรูปคังเลอร์ลูกเมทวีสกสำเอื้อนบานเลือกหลังท้ามันเมียนจะบับนากำนับธาตุดำนางเรียบมันโจประจุมสับเพียกือเจริญอัศกรรมดุเตการได้ดำนางเรียบเฟอร์เปหิกามันโจประจุมสับเพียก่อจิการเงียบบัดดำนางเรียบได้ปลุกดำนางเรียบเมียนสับเฟอร์เปหิกาไปตามรถทอมมอนดำนางเรียบขณะปะประช่างในแต่เมียนสับเฟอร์กาก็หายรถมันไรหมกสะสู่ตาแดงเป็นท่านที่อัศวินมีฉบับและเลขาธรรมนัตธาและกำลังเรียนมันโจเรจัดทุกคำแหน่งกำลังเรียนมีสมบัติเคยนะแต่ดิฉันเนี่ยมีท่าทางสงครูตัวใบจิตจิตกาโปตายรวมได้สิ่งยืนดอกนี่ยังตั้งอาแต่คือการนี่ยืนตอนเกษตรกรรมถือมือบอกการโยบายเนี่ยตัวสัญญาไอ้ปฏิการมันก็ไปห้างได้นั่งยืนไอ้ไอ้ที่ตาจังแกโจโจ้เถอะแต่ตามมาเป็นคนโหดเลยไอ้ปีกรัฐนอกเนี่ยแต่เป็นแก่คือจะเพียโจต่อเนี่ยยังอ่านยังดังคาเขาไปขนมยังอ่านจำอ่านจำได้ยังอ่านดังนะเดี๋ยวเมื่อจุดบุกเข้มจะสนับสนุนเราเหมือนเนี้ยยังจะทาเรื่องเศรษฐกิจก็ที่จะเกี่ยวกับทีม
การมือบอสนั่งอยู่ได้เลือกเดินแบบไกลรับการตัดสินไทยที่ไทยตาเฮียนเปฮิกาแต่ดังใจเงี้ยนั่งเหมือนยึดมาเรียนนั่งงงบ่อยเป็นยึดตามรับการเงินฉบับบ้านนั่งยืนเดินไกลกันนะการเช็คงบกระทาทางคุณครูเป็นในแต่หนึ่งสุดท้ายตัวยืนไปยึดรับยืนไปยืนจังดังแรงใช่ไหมยืนจังดังฮะไอยืนเบอร์เซ็นนั่งยืนกีฬาจังยืนหนุ่ยยืนจังดังได้แต่ทางรัฐบาลช่วยหน่อยជាការគូកត់សម្គាល់នៅក្នុងរដ្ឋធម្មនុញ្ញមាត្រា96មាត្រា97និងមាត្រា98ថ្មីបានចែងអំពីសិទ្ធិនិងអំណាចនៃគណៈកម្មការទាំងឡាយរបស់រដ្ឋសភានៅក្នុងការកោះហៅរដ្ឋមន្ត្រីមកបំភ្លឺពីបញ្ហាអ្វីមួយដែលពាក់ព័ន្ធទៅនឹងការទទួលខុសត្រូវរបស់ខ្លួនជាងនេះទៅទៀតសភាអាចទម្លាក់ឬក៏ទម្លាយរដ្ឋាភិបាលបានតាមរយៈការអនុម័តញត្តិបន្ទោសតាមសម្លេងឆ្នោតភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាទាំងមូលចំណែកប័ណ្ណបញ្ជាផ្ទៃក្នុងសភាប្រការ32 33និងប្រការ34ព្រមទាំងប្រការ35ថ្មីក៏បានចែងអំពីអំណាចកោះហៅសួរសំណួររបស់សភាទៅកាន់រដ្ឋាភិបាលផងដែរអរគុណជាតាដែលបានរៀបចំជូននៅនីតិហេតុការណ៍សំខាន់នៅថ្ងៃនេះនីតិភ្ញៀវប្រចាំសប្តាហ៍ត្បិតលោកអែមច័ន្ទមករាកើតក្នុងត្រកូលគ្រួសារមានឪពុកជាយោធានិងម្ដាយជាមន្ត្រីបម្រើការងារក្នុងអង្គការក្តីប៉ុន្តែលោកនៅតែជួបប្រទះការលំបាកមួយចំនួននៅក្នុងការសិក្សាព្រោះតែស្រឡាញ់ការសិក្សានិងពុំមានលទ្ធភាពរៀនគួរបន្ថែមដោយកុមារដទៃទៀតកុមារច័ន្ទមករាបានលបរួចមើលគ្រូបង្រៀនតាមមាត់បង្អួចការខិតខំប្រឹងប្រែងរបស់លោកច័ន្ទមករារួមជាមួយនឹងការជួយជ្រោមជ្រែងរបស់ពុកម្ដាយបានរួនច្រានឱ្យលោកខ្លាចជាប្រធានគណៈកម្មាធិការកុមារកម្ពុជាក្នុងឆ្នាំ1999ចានៅពេលនេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡានិងលោកអែមច័ន្ទមករាប្រធានក្រុមប្រឹក្សាសកម្មភាពជនពិការនៅក្នុងនាយកភ្ញៀវប្រចាំសប្ដាហ៍ដូចតទៅជំរាបសួរលោកអែមច័ន្ទមករាចាបាទសូមជំរាបសួរបាទចាអរគុណលោកអែមច័ន្ទមករាដែលបានចំណាយពេលផ្ដល់កិច្ចសម្ភាសន៍ជាមួយវិទ្យុវិយោនៅក្នុងនាយកភ្ញៀវប្រចាំសប្ដាហ៍នៅសប្ដាហ៍នេះខ្ញុំសូមជំរាបជូនប្រិយមិត្តស្ដាប់ថាលោកអែមច័ន្ទមករាគឺជាអគ្គលេខាធិការក្រមប្រឹក្សាសកម្មភាពជនពិការកម្ពុជាដំបូងខ្ញុំសូមរំលឹកអតីតកាលរបស់លោកអែមច័ន្ទមករាបន្តិចសិនគឺតាមពិតទៅលោកអែមច័ន្ទមករាបានក្លាយជាអ្នកដឹកនាំតាំងពីអាយុជាង10ឆ្នាំ17 18ឆ្នាំគឺក្នុងនាមជាប្រធានគណៈកម្មាធិការកុមារកម្ពុជាលោកអែមច័ន្ទមករាគឺទទួលបានការយកចិត្តទុកដាក់មើលថែរក្សាពីឪពុកម្ដាយតាំងពីតូចមកទាំងការសិក្សារៀនសូត្រក្តីហ្នឹងក៏មិនជួបប្រទះនឹងការលំបាកអ្វីជាធំដុំឡើយដូចជាតើការប្រឡូកក្នុងការងារសង្គមរហូតទទួលបានតំណែងជាប្រធានគណៈកម្មាធិការកុមារកម្ពុជាកាលនោះជាការផ្ដល់យោបល់ពីឪពុកម្ដាយឬជាការចាប់ផ្ដើមដោយខ្លួនឯងឬយ៉ាងម៉េចដែរចាលោកចាសំជែងបាទសូមអរគុណណាស់តាមពិតបើសិនជារំលឹកអំពីអតីតកាលរបស់ដើមរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមចូលប្រឡូកនៅក្នុងវិការសង្គមនេះតាំងពីខ្ញុំមានអាយុ13ឆ្នាំនៅក្នុងអំឡុងឆ្នាំប្រហែលជាប្រហែល1996ដោយពេលនោះអ្នកម្ដាយរបស់ខ្ញុំនៅសភាគាត់ជាមន្ត្រីរបស់អង្គការមួយឈ្មោះអង្គការ Open Center Group UAG ហៅកាត់ UAG ដែលពេលនោះគឺខ្ញុំម្ដាយរបស់ខ្ញុំហ្នឹងគឺគាត់បានយកខ្ញុំចូលទៅក្នុងសិក្ខាសាលាមួយទូទាំងប្រទេសដើម្បីជ្រើសរើសកុមារខែបកែដែលមានស្វ័យមាត់អីចឹងធ្វើជាតំណាងគណៈកម្មាធិការហ្នឹងទូទាំងប្រជាជាតិកម្ពុជាចឹងនៅពេលអំឡុងឆ្នាំ1996នេះការជឿរើសគណៈកម្មការកុមារហ្នឹងគឺដើម្បីឆ្លើយតបទៅនឹងការអនុវត្តអនុសញ្ញាស្តីពីសិទ្ធិជនពិការដែលទៅគឺទីចង់បានចម្លែងកុមារជាស្ដែងដើម្បីធ្វើការរាយការណ៍ជូនទៅអង្គការសហគមន៍ជាតិពាក់ព័ន្ធទៅនឹងការអនុវត្តអនុសញ្ញាស្តីពីសិទ្ធិជនពិការចឹងពេលនោះគឺខ្លួនខ្ញុំផ្ទាល់នេះឯងគឺមានពតស្ដាងដោយទទួលបានការបោះឆ្នោតជាសាងពីតំណាងកុមារទាំងប្រជាជាតិកម្ពុជាដែលមានតំណាងប្រមាណសរុបជាង200នាក់នៅមជ្ឈមណ្ឌលសិខោរបស់លោកប្រតិជាលោកតាឆេងផុនកាលនោះហើយបន្ទាប់មកគឺដោយមានការជួយឧបត្ថម្ភពីអង្គការរដ្ឋាភិបាលអតីតជាអង្គការរដ្ឋបាលបច្ចុប្បន្នជាខ្សែរាជឈ្មោះ Television របស់ទៅចា៎អញ្ចឹងពេលនោះគឺអង្គការនេះបានគប់គង់ដំណើរការគណៈកម្មាធិការកុមារហ្នឹងហើយពេលនោះគឺខ្ញុំចូលធ្វើការហ្នឹងជាលក្ខណៈស្ម័គ្រចិត្តទេគឺ
บานมาค้าปุ๊บเดล้าสัญญาปลายกีฮาคาปลายเพื่อนมาปลายเพื่อนมาจริงๆนั่นคือยังจับดาวเพื่อการปลุกและต้องวิจัยกีฮาคาแต่ที่กบ้าจำบานตาปับปลายบางปีจำได้ตั้งตัวเตอร์แบบบอลจำนั่งสุดกบ้านั่งเพื่อหังตาการชูโตกบ้าคือไม่ก็หอยกบ้านั่งเงียนตรึงเงียนหลังหนึ่งละเอาจริงๆความน้อมในตกของป้าโดยเกี่ยวกับน้องโฟนี่นี่นึกถึงตืออาดัมหรือเซียโดยเกี่ยวกับสมาชิกรอดที่ได้การพิจารณาน้องฟ้าเอาอีเบอร์ในใจยังเปียการลำบากนั่นคือเลี้ยงติดบัวทางได้สร้างมาหลายปกบอกย้อมตั้งแต่เกี่ยวปกบอกย้อมก่อนที่โยธีมาได้บอกย้อมก่อนที่บุคลากรมันไตรบุคลากรอังกาเรื่องการเรียนเป็นต้นนั่นคืออาเรื่องการประคาตาคือจะนอนแล้วคือยืนเป็นหลับคือไปจราจรเราตอนหนักมาไหนตอนเรียนหลับคือเรายืนจะเรียนตอนนั้นยืนถ่ายเงียบอย่าเรียนไกลผมเป็นเมาส์นะเรียนกูกระทายมานะทางช่างจอมอาเรียนลอยเงียบเลยมาไหนตอนเรียนแต่ลอยเอาถึงเงียบมาปลารอได้แบบเงียบกูนั่นคืออาเรียนเลยช่างไปคลาสยืนถ่ายจะลุยมือขู่เงียบเกี่ยวเมาส์นั้นก็ได้ยืนคอมโชว์เห็นไอ้นั่งตามนะเจ้าปู่ยังตื่นพอไปอยู่อยู่ตื่นขู่ก็คือยืนจังเรียนจังโซนจังก็จะแต่ตัวยืนฟังน้องน้ำลายมุ้ยแต่ตัวทลายยืนนั่งเจ้าแต่มันมอดแล้วยืนก็เจ้าแต่ยำยำก็ได้จริงก็อยู่ตื่นขู่ก็เอายืนตื่นต่ออันหนึ่งการบังไฟดีจังเป็นนักชมก็เชื่อเสื้อประกายมันเนี้ยแล้วก็น้องนุชิลัยตาเคยน่าในเมกาตะตูกอปีลงอยู่ตลาดมังสันในลูกชายในยุคจุดปนกาน้องในนัตหลังกับชมนั้นมาลูกบ้านช่วยเอาครูๆต่างนั้นอ่านยาและชมเรียนตั้งปีเรียนคลายเรียนตีมีเรียนกันเชียร์นั้นคืออัดโยอัดโยกำไรมองแถวเตมาเป็นนักชมเรียนประกาศติดมือจำว่าอย่างนั้นนะการนั่นคือขยมบานเคยในไอกษาในการจบไซกษัตริย์ครองสตรอกบานจบไซอัมพีกบมาไว้ขมิ้นในคลายจะได้ตึกนอมจันดูเช่นให้ยุ่งตามไอกษาต่างอันนี้คืออาจจะการบัญชีบ้านในการตัวบ้านการศึกษาปีถนัดตึกนอมและครองการเงินสังคมและตัวกบมาการนั่นคือแขวปีตัวบ้านการศึกษาปีถนัดตึกนอมลูกแอนจันเมกะระกบานคลายจีกบมาการบัญชีดับบงเกตได้บ้านจูบไปเพื่อสายจมูกหนึ่งมาจากสตรีอันไดจีประสิทธิ์บนไตรมาสัตยานีอลิซาเบธติปีระบองเลยในชั้นอันปีปอนปีมันจังลูกแอมจันเมกะระจ้าจังตาการโนอาไว้จีเปียเปียสมได้อาไว้ลูกบ้านในเจย์เตอร์การนำมาจากสตรีมุนเกจ้าบ้าเป็นนั่นคืออาไว้เด็กชั้นปานหรือควัดคือชั้นปานจมูกปีสถานเพียบตูเตอร์ระบกมากรรมเชียร์ระบยิงเปโนคือได้คงแต่จูบปัญหาลำบากตรองกิโยกมาตอนนั้นเธอบ่มรายการตามเตะเราอับบานเธอเรียนเธอโซเต้ขนมลงเวชนำนั้นคือสโปนะไอ้นั่งติมวยที่ปีคือจะเธอการเนี่ยหงจะอันนั้นในหล่ออะไรนั่งได้เมียนปัญหาหล่อโคตรตอนนั้นดักดักดักเชิงไอ้นั่งก็เมียนได้บ้างฉันจะบานตูฝ่ายจะสเตย์อันที่สถานเพียบโนคราวีนี้ก็ยังมาเนี่ยตูทไฟมาจากไต้หวันปีได้สัตว์บอกเพียงในเชียงของมาหนังไอ้ช่างไอ้ก็ดอลลาร์เพียบเชียร์อันสร้างก็โดยเชียร์สนองโป้ตือเรียกเราทับอีบาร์กัมพูชีได้ปีนั้นก็ยังเมียนการสบายจิตสบายกรีกรีนะสมัยได้สบายกระชวนจุรามไทยนั่งกบานเอายืนนั่งตือกีเรกให้เจอสบายในในขนมเบอร์เมียนทุ่มคือความสบายในน่ะตัวเมียนไอเกรย์ได้ฉันเป็นน้องคือชมภาษาอังกฤษทั้งชมนั่งโกมันเจอประกาศได้บรรทัดเอาไว้ได้ยืนจตุวังการเก่าภาษาปีจากสตรีเป็นนั่งคือป้องลูกเมียนตูธาภาษาอังกฤษบอยืนขนมกบรัดอายุนั่งคืออาจสมัครประตูเยอบานเฮ้ป้องประตูสกอลทันทีก็มายืนแล้วไปจะนอนลงมาจ้ะเอาคนลูกอันจันไม่กล้าบรรทอมองจะเจ๊จะปีจีบันงการเงี้ยปัจจุบันระบาดลูกบันติคือทัดขนมไปเชียงซามสับฉนันนี่ลูกคือเจ๊แกะเลขาธิการกรมประชาสกรรมมาเพียบจนปีกากัมพูชีชมจองดังตาตาหันไว้บ้านจีลูกจับร้อมจะเลือการเงี้ยภายในจนปีการนี่จ้ะจะบ่งบ่มพอดคือในเป้ได้อดัมรอมันตรีอสุเพงลูกบานคืออย่างปีที่เป็นประสบนังกลางเงียดชมบานช่วยสังคมจรานั่งโลโก้จับรำตาจำนั่งมาช่วย
การเก็บไว้ดำต่อที่ดำอาชีพให้ไปตารางไปกับตัวสกุลกันนั่งแต่เป็นน้องไอ้คือชมกบาลตรงตื่นไปเรียนลูกทางน้องลูกหายนำมาช่วยตัวการรอดน้องหายจิ้มไปกับไปดองเนาะมาฉันก็มาแต่ก็ชมปัจจัยชมเรียนแรงจังที่ประเทศอังกาความตรอกมาอยู่ชุดตัวเป็นยำจับทีจากมานั่งยืนเรียนไปอังกามุจิชว่างกาความตรอกมาอยู่ชุดในกระทำการออกมานั่งคือมันอาญาเรายังในไปต่อคือประเทศเลือกเปลี่ยนอยู่ต่ำไปสามปีจะนอนแล้วนะบางจังเป็นนั่นคือการทำให้โรงพยาบาลจงประมาณช่วงคือจีตีประสาบอกกระทรวงและเบียนประดับมาเกี่ยวอยู่ร้องไอ้กล่าวมาเธอเอาช่วงเมื่อทัวร์จีนี่คดกาลายบอกดำเมื่อรำไตรเอาในขนมเป็นน้องดอยสถาบันกรมประชาสัมพันธ์เพื่อจิตการในไอ้หักใบเตยเชียร์มันเชิงเมียนตำนาการล้อจังโลกบาลหาชมแต่สูนอมไอจังถัดไปชมจังบุปผาในขนมสถาบันจุนติกาหนังออดไอจังนั้นนะฝาพนักเป็นนั่งคือปือชมบาลจวบกรอบคันจีมันไตรจิกาหอยบาเป็นนั่งชมอายุปะหายจิตรงมะพีสมุยมะพีเปอร์ฉน้ำบาหนึ่งไอจังก็ดำรอนไตรโลกบาลปอดกามักชมแต่บางยมกถายังจังเพื่อในขนมขณะกันอะไรเพื่อในขนมกรมประชาชีพการจีนไปกมาที่ปัญไตรกาดำรอดไรกถาการงี้กมาในการงี้จุนติกานั่นคือโดยนี้ได้ก่อนข้อตัดเปลี่ยนกมาหนึ่งข้อเปลี่ยนจุนติกาได้กลายเป็นนั่งในที่ก่อนเพื่อโดยนี้จังนะบางจังก็ชมเงินพอเป็นหน้าโดยตัวบางกาตุกติดำรอดไรก็ชมตุกติเพื่อจีกี่หายไปน้องจะนอนน้องกี่หายทันเลขาดกาในเลขาดกาพันตรงประชาตามพิจิตรกาบ้างจังอาจีหึงใจด้อนสำหรับการเงียบมุ้ยนี่จังอาจีอาจีขนมได้สมัยระบาดลูกแอมจันแบกราวิ่งตามพัดอาจีขนมได้สมัยชมนั่งคือยำจังช่วยจีเนียติเมติวีเดสปงเพราะนั่งยำจังเพื่อจีเมติวีดำใบช่วยกาฟีสักได้กบมาเนเปได้กบมาไม่ปัญหารองครัวดาวการลงบุพเพนเพื่อหังสายนั้นยำจังเพื่อเชียร์ในนี้ชิมเมตวีเดฟันแตกได้จ้าแต่ยำจวบมาบุพเพนกลางเยื่อรอดบางกรอบคันรอดเต้ตัวอัดฟันตลอดชิมเมตวีได้ฟันแตกยำฟันหลุดจับการจัดการไปเยื่อในกิจการของชั้นตีก่อนปูนไปฉันไม่ได้ใจตอนนี้ป่ะจะไปได้ชั้นมาเพื่อการอะไรป่ะจังโลกอันหนึ่งมีในกำรวงดำใบบรรทอนึกในสมัยบ้านโลกบรรทอที่ก่อนจะไม่ได้จังอะไรนี่ในซาแต่บ้านมอบมรากลางเอตองโอนจนกิจการอยากไปปูนชั้นปรามชั้นนี้หาไปโดยเชียร์เป็นแบดงมุ้ยสลังบองโอนจนกิจการจังเทกระทาเต็มหมกเทียบเบอร์สันเชียร์ในใจประตูบางกาความโตอย่างนี้สลายที่สมัยที่กระทำบาคำเชียร์สถานตอนนั้นคือกระทำหนึ่งประตูในกรมประชาสัมพันธ์จุนติกาหนึ่งประตูเดียวจากชมสมอคุณโลกอันจันเมกราได้เชียร์อาเกลิคาธิกากรมประชาสัมพันธ์เพียบจุนติกากัมพูชีขนงการจำหน่ายเปปดอลกับกัดสัมเพียชิมุยบทชุบโยในขนงอิติพิญญ์ประจำสัปดาห์ยื่นในเทนี่สมอคุณมาดองเตี้ยนสมจิบริบเลียจ้ะมาสมอคุณมาจิบริบเลียมาអរគុណសុកឡាដែលបានរៀបចំជូននៅទីភ្ញៀវប្រចាំសប្តាហ៍នៅថ្ងៃនេះចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio យកកែនៅក្នុងសតវត្សទី21នេះទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមមានការកើនឡើងគួរឲ្យកត់សម្គាល់ព័ត៌មាននិងព្រឹត្តិការណ៍នានាត្រូវបានចែកចាយនិងចែកបន្តគ្នាដែលមានព័ត៌មានទាំងនោះបានទាក់ទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋជាច្រើនតែយ៉ាងណាពេលខ្លះព័ត៌មានមួយចំនួនដែលត្រូវចែកចាយដោយអ្នកប្រើប្រាស់បណ្ដាញសង្គមនេះកើតចេញពីការប្រឌិតឬការបំពំបន្ថែមដើម្បីទាក់ទាញការចាប់អារម្មណ៍ឬក្នុងគោលដៅផ្សេងៗចុះដឹងថាព័ត៌មានដែលទទួលបានពីអ្នកលេង Facebook នេះគួរជាទីទុកចិត្តដែរឬយ៉ាងណាជាបន្តសម្រាប់បទយកាដែលរៀបចំជូនដោយគឹមច័ន្ទចៅដូចតទៅបើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះ
đông nâng nâng bật đặc ca chỉ trang trời bàn trẻ trai chỉ hầu hai, ta mặt đai sẵn cung liền nía, chiếc bí xe Facebook chỉ đàm. Tùng nô này ca pra bàn đai sẵn cung tiếng ní, vì bàn nó mơc nơi Paul với chữ miên, nâng ở với chữ miên phòng đài. Với chữ miên tròn tha bàn đai sẵn cung bàn bằng hai nơi phiếp chuyên lươn, khăn nông ca từ tuôn bàn bò đồng miên rồi bọc chia bọt khám ai. Đại mình bị bạc khăn nông ca xoay rực tình cả sách, rứ tiết sẵn nào vào đây để tòa. Tại tình tâm nâng nút, bàn đánh sẵn cung bàn bằng co ở bãi giá cả chỉ trang trời bùl phòng đá, đôi chỉ cao bằng phòng bò đồng miên, cao bằng hoa rụp hiếp đã bạc bò đòl krom sẽ là thua vị trí chỉ viết, nâng bạc bò đòl sẽ đầy thay thay nô bộ cơ chỉ đàm. Bởi đôi chân này, tại đường ra nâng bật cả chỉ trang để trời bàn trái trái tà mặt đánh sẵn cung, chia bò đồng miên rực tế, hay vì ai chỉ chạy bàn rư dàng ná. Chỉ dụ chôn mình nhé, để cho chất tạm đàn nâng chạy chạy bằng tó rồi có xe bật cả bộ đồng miên riêng ra mua chùm luôn nơi lấy cái này Facebook rồi bọc luôn. Dụ chôn khi bị xây dụ tha bộ đồng miên để chạy chạy tạm bằng đài sẵn cung Facebook, viêm miên phiệp chiên lươn chiên bộ đồng miên đã thuê lan đòi nẹ xa bộ đồng miên. Bộ tha nẹ xa bộ đồng miên là chip, muốn nâng chánh sai tay xoay rực bộ phục trẻ lẽ, nâng cục chuồng chối, đài trao ca bê về lìa dù. Trong này, ai bỏ đồng miên rồi bỏ nền lên Facebook, có ai bóng con nơi bà nhà hát tam phá lâu chú bắp mua chùm nuôn phòng đài. Còn phải chỉ miên thì mỗi cứ dương mơ khánh tha ở tất cả cứ băng chạy chạy đàn lưỡng. Bởi dương chàng này xa bỏ miên là chít gọt do bỏ miên gây thể chó vì bỏ miên nâng lên lên. Thì lên thì bỏ miên cả đài thì bỏ miên thì chạy về. Thì thấy bỏ miên này có ạ thư lai ra mà hà chốt nâng cứ bỏ miên nâng. Vì khá viết sự khá chiêng là để bỏ xa bỏ mẹ chít mua chùm nuôn phòng chẳng là nâng gì chỉ mà lọ. Hà chân là chẳng là lọ nâng. ពេលខ្លះបព័រមានដែលធ្វើឡើងដោយមហាជននឹងគឺគាត់មិនបានគ្រប់នៅជីវិតគាត់ដល់ថាត្រូវផ្សេងពីណាទៅមុនពេលខ្លះដោយសារការយល់ច្រឡំក៏មានដែរអញ្ចឹងហើយទីទីមួយទៀតគឺសារព័រមានដែលធ្វើឡើងដោយមហាជននៃថាការចែកចាយដោយមហាជនឃើញសារតតងហ្នឹងក៏វាអាចនាំមានបញ្ហាផ្លូវច្បាប់កើតឡើងដែរបើទោះបីជាមើលគ្រប់ព័ត៌មានដែលបានផ្សាយគឺទាំង Facebook និង Cassette ក៏លោកពិសីនៅតែរំពឹងថាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានអាជីព cứ bắt đầu từ nục chất chiên ca từ tuổi bán bì Facebook. Bộ thân nè xa bỏ đồng miên miên ca thăng thánh, nâng sớp xua cho bà lùa. Bỏ miên là chịp bà này ha, chứ bỏ miên này phương lăng nơi nè xa bỏ miên cho bà lùa. Tại cơ dư mình hạ chào nơi xa bỏ miên hạ chốt này, nằm bây dương dô xa bỏ miên hạ chốt mọc tiên tốt thì mùi nâng xa bỏ miên này phương lăng nơi nè xa xa to đầm rồng. Nâng dương nằm bây tiên tốt này nâng. ແລະວ່າຈະການຄັນຍັງບໍ່ໄດ້ເລີຍໃນສາພົນຍາຊີພເຊີນຈຽງຜູ້ຄວຍການເຊີນກໍຄວາຄືມີນາລໍອີ່ຈົ່ງເມືອກະສົມສົມປໍໃຕ້ມະຫາຊົນໄດ້ຄວາຊິນະສາພົນຍາຊົນໃຫ້ຄວາຊຽມປະຍຸດຮູບພຽບແຕ່ໂດຍໂຕມີລັກສະພາບໃຫ້ຄວາມີນະໃສມັນຄຸມລະມຽນເລີຍໃນການຢູ່ບາຍຫນໃບສວາຍຄວາມີນັ້ນມີຈັ່ງເຫຍັດວ່າມີຄົນພາບລໍນະມີສົມເລງນິໄຍຂາຍຂາຍແຕ່ໂຈຈັດຕາມດານສະຖານະການສັງ
chuyển lươn, rồi bỏ nẹ lên Facebook để phát đoàn nợ đồng năng bàn lươn, chiến ca mơ bỏ đồng miễn đài nẹ xa bỏ đồng miễn xa xe. Tùa giang, bật tạc ca mô chùm nuốn, lúc bàn mơ vì đạo ô đài kê thọt bán, đài thuốc ấy lúc chưa chạy lơ bỏ đồng miễn đài tự thuộc bán, vì nẹ lên Facebook tiền nụ. Là, khiến bỏ miễn này tam, ta bỏ miễn xe xe nè, bằng tay bỏ miễn này, khiến tam Facebook. Tam nẹ lên Facebook nó sẽ to hơn nó bỏ miễn vì mình chỉ bác ca rồi kia rồi thì chỉ bác ca thăm tam sập rồi sai sập kia rồi cho thì nhưng mà chặt thuộc bỏ miễn nó ta bị bất cầm rồi kia rồi. Tình tâm nâng ca mơ khuyên tha bằng đá sẵn cung còn bùng miễn ảnh tịp bộ khăn chẳng buộc cả bắt đọt bộ đồng miễn. Lúc bàn bộ na bà thiên club nẹ cả sai Campuchia bà nạch đăng đại thá. Bạn đang sẵn cung bàn thua ảnh miên bò đồng miên mùa chùm nuốn, đang bây bằng bồn bà rìa ca sẵn cung, rùm lộp gồm sẽ là thua về chi chi vẹn nẹ xa bò đồng miên, nâng rùm lộp lưu sẽ đầy thay thắc nâu rồi bà bọc cùl. Bạn đang sẵn cung nâng bàn thua ảnh miên bò đồng miên mùa chùm nuốn đang bằng bồn bà rìa ca sẵn cung dạng trao nền đến, hay rùm lộp gồm sẽ là thua về chi chi vẹn rồi bò nẹ xa bò đồng miên rùm lộp đó sẽ đầy thay thắc nâu trường hỏi club này có thể cầm bị chi dương dương trắng ao nhận ra po đồng miên là bao dương lớn thì mối thứ ba tu cùng ru mồn kế hà dương công prà prà với để con trong thành lập po bị chi chỉ vậy thì pí
dương trong nhau xa rồi đào tạo đại sự công nghệ nắng hói quan thôi tạm dương giống đấy nít chỉ ca rung chừng này được bao nhiêu mẹ cả xa chuyên cha rụng nít bằng thành thá bằng đan chân cung miên chừng nơi là o đòi phải chia phù rót trăng thá ai bom nôm nơi bờ đồng miên rồi há sầm bộ bát nâng đói sợi rầy bằng tay sờ tuyền nụ đái bờ đồng miên thiện trai đã chân sai đòi nhận lên bằng đan chân cung cứ mình bằng tiếng tuốt cái trên bị cá chả chám rám nâng mình cho bệnh trắng vì thiệt bớt chả đay không sủng cung bạn bạn đay sủng cung rồi ngày nấy vì miền trung nói lõ khó người trọ hoang người lõ là trăng thá thì chỉ phơi rót dương chỉ chả ớn ban được tua qua đồng miền lươn hoặc hát hơi sủng bộ bài hơi đau sẽ đây làm gì bạn đay sủng cung đằng con cái trung nói trọ bỏ biết là trăng thá qua đồng miền để kịp sai trong bạn đay sủng cung nó cứ thiệt chả ớn lên lúc chỉ qua đồng miền đấy ăn bán tìm tốt thì qua đồng biến để chạm vào rám mình vẫn thay mình cho mình trăng cà phật diện đấy để cứ ao trường cà tới cứ bạn già các thằng xung nước trong ấp u mình tên mình có bằng cà ban được chi cà chi phẩm ma đi nhung vừa biến làm phơi hăng xa đây cứ tầm đây ấy cho đâu mình tên được chứ đấy như chi bạn già các mối đề như mà chọn thử tại giang ná nét soi chỉ long qua đồng biến bồ đề nâng chiến nhẹ nịp bùn xịp hơi phong nu lục bùi kia dù tha cả chạp cam tù rù sắp mưu bật tạ ca niên nía đã bật chia bộ rộp chai chai ta mặt đoàn thành cung Facebook vì mình mến chia bộ đồng miễn group chung chùi lòi vì con tài chia đồng năng muối đã trai ban chai chai bằng tò khía tai bằng nò cam tù sắp dương mưu bật quan mặt đoàn thành cung social media miễn đi đọc Facebook nữa vì chia đồng năng ấy mình mến chia bộ đồng miễn này qua đồng miến to tại tranh phần lật tranh đó chỉ nhẹ xa qua miền chip chia vật trụ chia tủ tua chia cả sai chia tua nào ở đây đó bàn quạt sạch sẽ tới cứ đo qua miền cung miền này thà tổng rong chia ca sạch sẽ chia qua đồng miến miền thà five wh miền này thà nó ná miền này thà nó ná khắp đẹp toàn là nồng đưa nắng cát lang nơi ná quê ná cát lang giang đôi mình đấy hay miền ấy lang cát lang nó hay bị pa qua ấy khác hết cả nó bị cả làng giao đồn để tỏ dương miên à 5WH nâng group nâng bàn tay chia qua đồng miên bàn hay bà qua miên chắc bàn dương việc đo chùm này đăng ốc con chăn cha đã bà đẹp chóng chú nâng tị bọt dược cán nâng thay nì lúc này ai chỉ đẹp bị qua đồng miên group rất tất cả bắt xâm phía bắt bị phía nâng lý tị xâm khăn chỉ tràn tiết tam bởi dạy bị chú video FM 105.5 MHz sai chanh phí rí kỳ thị nì phụng bình 102.5 MHz khát bà xe anu 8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 